យផ្ទះមិនចង់ចង់បាយក្នុងព្រៃថ្ងៃនេះមកនាំអារម្មណ៍បងប្អូនមកមើលទស្សនវិជ្ជានៅកន្លែងកំសាន្តស្ទឹងបង្រួនសប្បាយយ៉ាងណាឧបសគ្គយ៉ាងណាមកទស្សនាវីដេអូនេះទាំងអស់គ្នាឥឡូវនេះគឺដល់ព្រឹកឡើងណាបងប្អូនចាយើងចង់ទៅពេលព្រឹកវាអីអញ្ចឹងណាពួកអីវាមិនជានឹងឲ្យមកដាស់កូនចាកូនអត់ចង់ងើបឯបងប្អូនអរគ្នាអាណិតដែរណាប៉ុន្តែយើងចង់ទៅពេលព្រឹកអញ្ចឹងដើម្បីឲ្យត្រជាក់កូនកូនណាបងប្អូននឹងហើយដាស់ហ្នឹងគឺអត់ចង់ងើបទេតតែថាទៅលេងទឹកសមុទ្របានងើបហ្មងបងប្អូនអរគ្នាហើយនេះគឺទស្សនវិជ្ជានៅខាងក្រៅចាបងប្អូនគាត់ពងរៀបចំទៅហើយនេះគឺគាត់បានឡើងឯណាក៏ខ្ញុំងូតទឹកមួយអីហើយចាសិតសក់ឲ្យញ៉ាំបាយឲ្យឆ្អែតបានយើងឲ្យគាត់ទៅហើយនេះញ៉ាំបាយបដាញ៉ាំទឹកបដាតតែប្រាប់ថាទៅលេងទឹកសមុទ្របានគាត់ងើបនិយាយថាឲ្យទៅលើទឹកសមុទ្របានបងប្អូនគឺចង់ទៅតែម្ដងហើយនេះគឺយើងបាននាំគ្នាទៅឡើងឡានទៅណាបងប្អូនអរគ្នាហើយនិយាយទៅហ្នឹងទៅពេលហ្នឹងគឺរៀងតិចណាបងប្អូនគឺយើងទៅពេលព្រឹកដែរអញ្ចឹងណាហើយទៅនេះគឺទៅតែមួយឡាននេះបងប្អូនអរគ្នាខាងមុខផងជីខាងក្រោយផងហើយនេះថតពីសកម្មភាពនៅផ្ទះខ្លះអញ្ចឹងណាបងប្អូនហើយនេះក៏បានជីនៅលើឡានហើយចាហើយខ្ញុំគឺអត់ជីនៅក្នុងទេគឺថាពុលឡានណាបងប្អូនអញ្ចឹងមានតែជីនៅគូតឡានហ្នឹងតែម្ដងហើយនេះគឺមុននឹងទៅហ្នឹងយាយក៏សុំថើបចៅចាហើយឲ្យយាយមើលផ្ទះមើលអីអញ្ចឹងណាបងប្អូនចាផ្ដាំក៏ឲ្យមើលផ្ទះមើលអីអញ្ចឹងទៅហើយវីដេអូនេះដែរគឺវិជ្ជាបងប្អូនគឺរៀងយូរដែរហើយតែអត់បានកាត់ទេបងប្អូនអរគ្នាអើយគឺរៀងរវល់ខ្លាំងពេកអញ្ចឹងក៏ឆ្លៀតកាត់វីដេអូនេះតែម្ដងហើយនេះដែរគឺបានចូលទៅកន្លែងបងស្រីហ្នឹងហើយគឺគាត់មានលក់តរៀនមានលក់សាវម៉ៅលក់អីលក់នំលក់អីអញ្ចឹងណាបងប្អូនអានឃើញអញ្ចឹងណាហើយក៏បបួគាត់លេងទៅក៏គាត់ទៅដែរចាហើយក៏បានគាត់ទៅដែរអញ្ចឹងណាបងប្អូនអរគ្នាហើយនេះក៏យើងឆ្លៀតទិញបន្លែឈើខ្លះឬក៏ទិញនំទិញណែកអញ្ចឹងឲ្យក្មេងៗអញ្ចឹងណាបងប្អូនហើយមានទិញទឹកឬទិញរបស់របរអីខ្លះអញ្ចឹងទៅពួកអីទៅហ្នឹងអត់មានបានធ្វើអីបងប្អូនអរគ្នាដាំតែបាយឆ្អិនហើយក៏យកបាយហ្នឹងទៅហ្មងហើយក៏បានឡើងឡានទៀតហើយចានេះគឺយើងបានធ្វើដំណើរទៅណាបងប្អូនហើយមុននឹងដែរក៏ឆ្លៀតចូលផែបន្តិចទិញគ្រឿងក្លែមអញ្ចឹងណាបន្តែបានថតទេហើយយើងក៏បានចុះចំណោទទៅនេះដល់ផ្សារដល់ស្ពានស្រែអំបិលបងប្អូនអរគ្នាស្ពានហ្នឹងគឺទិដ្ឋភាពស្អាតខ្លាំងមែនតែនហ្មងហើយអ្នកនៅស្រុកស្រែអំបិលពិតជាស្គាល់ច្បាស់តែម្ដងហ្នឹងហើយឥឡូវក៏យើងធ្វើដំណើរទៅឯណាហើយនេះគឺតាមភ្នំមានព្រៃព្រឹក្សានិយាយទៅខ្ញុំថតកាត់ឯងបងប្អូនអរគ្នានេះគឺខ្ញុំបានដល់ហើយខ្ញុំភ្លេចប្រាប់នេះក៏ជាលើកទី1សម្រាប់ខ្ញុំដែលខ្ញុំបានមកលេងនៅស្ទឹងងរូលនឹងដែរបងប្អូនអរគ្នាគឺខ្ញុំអត់ដែលបានមកសោះតែម្ដងហើយក៏យើងមកជាលើកទី1ដូចគ្នាណាបងប្អូនចាហើយនេះដែរគឺចាយខ្ញុំអត់ភ្លេចទេជាមួយនឹងអំភ្លីក្បាលមីក្រូអីហ្នឹងចាគឺគាត់ជំនាញខ្លាំងមែនតែនហ្មងហើយគាត់វាថាទៅដល់ណាគឺគាត់យកតាមនឹងហ្មងណាហើយឥឡូវនេះក៏ធ្វើដំណើរចុះទៅរកកន្លែងអង្គុយហើយខ្ញុំយួរហ្នឹងគឺយួរគ្រឿងសមុទ្រណាបងប្អូនចាគ្រឿងក្លែមណាហ្នឹងហើយយើងឆ្លៀតទិញពីផែមកហ្នឹងតែម្ដងហើយយើងវិជ្ជក្រានវិជ្ជអីមកបងប្អូនហ្នឹងហើយនេះគឺជាសកម្មភាពដែលយើងបានមកដល់ហើយចានេះដែរគឺថតពីលើទៅណាបងប្អូនចាគឺទស្សនវិជ្ជាស្អាតខ្លាំងមែនតែនហ្មងហើយឥឡូវនេះគឺយើងបានមកមើលទឹកមើលអីនិយាយថាតុកថ្លាឆ្វងដូចកញ្ចក់ហ្មងបងប្អូនអរគ្នាអើយហើយនេះគឺទឹករៀងតិចហ្នឹងហើយទឹកតិចអញ្ចឹងណាហើយបើទឹកតិចអញ្ចឹងក៏ស្រួលលេងដែរពួកអីក្មេងៗវាលេងខាងរាក់អញ្ចឹងហើយឃើញត្រីទេបងប្អូននិយាយថាមកឃើញថ្មដុំហើយទឹករៀងតិចដែរអញ្ចឹងណាពួកអីមុនគេថាអត់មានទឹកទេដល់ពេលឥឡូវហ្នឹងដូចថាភ្លៀងមកអញ្ចឹងពួកអីមានទឹកលេងខ្លះអីអញ្ចឹងទៅនិយាយទៅអត់ដែរបានមកលើតែគេថាអញ្ចឹងណាបងប្អូនឥឡូវបានមកដល់ផ្ទាល់ហើយនោះដែរមិត្តភក្តិគ្រួសារខ្ញុំគាត់បានយកកៅអីទៅអង្គុយកន្លែងទឹកហូរទៅអីអញ្ចឹងណាយើងមានសាច់ខ្លែមទៅអីអញ្ចឹងទៅហើយនេះកូនស្រីរបស់ខ្ញុំបងប្អូនអរគ្នាគេចង់លេងទឹកទាម៉ាក់លេងទឹកបងប្អូនឃើញទឹកអត់បានទេឥឡូវនេះក៏ទាប៉ាប៉ាចុះទៅហើយក្មួយក៏គាត់បានចុះទៅដែរហើយដល់ពេលមកហ្នឹងមិនមែនគ្នាតិចទេណាបងប្អូនអរគ្នាគឺគ្នាច្រើនចាមានជីខាងមុខផងជីខាងក្រោយផងហើយក៏យើងមកជុំគ្នាហូបអីនៅក្នុងព្រៃអញ្ចឹងណាបងប្អូនឥឡូវនេះក៏កូនស្រីខ្ញុំគាត់បានទៅលេងទឹកហើយងាកមកខាងនេះវិញចាគឺយើងមកធ្វើអីហូបហ្នឹងហើយអត់មានបានធ្វើអីយកមកទេគឺមានដាំតាបាយទេបងប្អូនអរគ្នាហើយបានទិញនំប៉ាវទិញអីយកមកខ្លះអញ្ចឹងណាហើយមើលទស្សនវិជ្ជានិយាយថាស្រស់ស្រាយខ្លាំងមែនតើបងប្អូនអរគ្នាហ្នឹងហើយគឺអត់ដែលបានមកសោះហ្មងឥឡូវក៏យើងមកចាប់ផ្ដើមស្ងោរបកាស្រស់បកាអញ្ចឹងណាហើយបកានេះដែរគឺបានឆ្លៀតចូលទិញនៅផែយកមកហ្មងពួកអីនៅលើហ្នឹងគឺគេមានមន់ដុតមន់អីអញ្ចឹងណាមន់កំងមន់អីអញ្ចឹងទៅហើយនេះគឺមិនដាំបាយទេណាបងប្អូនគឺយើងស្រស់បកាស្រស់អីអញ្ចឹងហើយនេះគឺទស្សនវិជ្ជាដែលមិត្តភក្តិបងប្អូនគាត់បានមកលេងជុំគ្នា
ចាហើយនេះគឺមានទាំងកន្ទប់ទឹកទៀតចាយើងបានត្រៀមមកដែរហើយឥឡូវក៏ហេវពេកក៏បើកនំប៉ាវយកមកញ៉ាំអញ្ចឹងណាយកមកទ្របពោះបដាបដាហើយនេះចាខ្ញុំគាត់ពងតែគូសវាថាកាត់ភ្លើងណាតែដឹងឆែមឆេះហើយចាំមើលបន្តទៀតហើយនេះដែរគឺគាត់ពងកាច់ស្លឹកឈើងាប់ងាប់ដើម្បីបង្កាត់ភ្លើងឥឡូវភ្លើងរបស់យើងបានឆេះណាបងប្អូនចាឥឡូវគឺឆេះរបស់គេមែនចាហើយកន្លែងហ្នឹងគឺមានកន្លែងគេធ្វើចក្រានសាប់អញ្ចឹងណាបងប្អូនឥឡូវគឺបានឆេះហើយណាមិនមែនឆេះដោយសារបង្កាត់ថ្មឯណាគឺឆេះដោយសារដីកេះចាមើលដៃបងខ្ញុំនេះគឺមានដីកេះនៅដៃហ្នឹងហើយឥឡូវនេះក៏មកលេងទឹកបដាបដាចាមានអាប៉ាមានណាកូនអីហ្នឹងគឺលេងនៅហ្នឹងហើយម៉ាក់នៅខាងលើអត់ទាន់បានចូលទេហើយនេះក៏យើងមកឆុងមីដល់តែចូលលេងទឹកទៅងើបមកវិញដឹងតែហេវហើយឥឡូវហ្នឹងក៏យើងឆុងមីបដាបដាចាហើយខ្ញុំដែរគឺកំពុងតែបកបកាបាយផ្ទះរាល់ថ្ងៃពេកឥឡូវមកចង់បាយនៅក្នុងព្រៃម្ដងឥឡូវនេះក៏ខ្ញុំបានមកឆុងមីឆុងអីអញ្ចឹងណាបងប្អូនអរគ្នាហើយបាយក៏យើងហូបដែរតែហូបក្រោយអញ្ចឹងណាមីនេះគ្រាន់តែយើងទ្របពោះសិនអញ្ចឹងណាហើយងាកមកមើលកូនខ្ញុំវិញចាគឺគាត់ហេវលេងទឹកហេវបងប្អូនឥឡូវនេះក៏វិតនំប៉ាវហើយហ្នឹងហើយក៏ឃើញមីក៏ទាមីទីបងប្អូនអរគ្នាចានិយាយវាថាញ៉ាំនោះញ៉ាំហ្មងហើយមិនទាន់បានញ៉ាំមីអីស្រួលបួលបងប្អូនអរគ្នាហើយភ្លៀងរត់មែនតែនហ្មងរត់ភ្លៀងដេញហ្នឹងហើយរត់មកឡើងលើកញ្ចុះគេហ្នឹងបងប្អូនហ្នឹងហើយឡើងសឹងតែមិនទាន់ហើយនោះក៏រៀបរើបដាអញ្ចឹងណាឡើងខ្លះនៅខ្លះឲ្យបីបងខ្លះគាត់នៅលេងទឹកសើមអញ្ចឹងគាត់ខ្ជិលឡើងមកហើយខ្ញុំអត់ទាន់បានសើមគឺខ្ញុំឡើងមកមុនហើយមកលេងទឹកនៅលើនេះបងប្អូនអរគ្នាហើយលើកញ្ចុះហ្នឹងគឺគេមានធ្វើរៀនឲ្យយើងដើរមើលទស្សនវិជ្ជានៅខាងក្រោមហ្នឹងគឺស្អាតមែនតើបងប្អូនមានដើមឈើធំដើមតូចដើមធំមានថ្មមានអីមើលទៅប្លែកភ្នែកមែនតើហើយកូនរបស់ខ្ញុំគឺរត់ពេញហ្នឹងហ្មងហើយមើលមេឃភ្លៀងដូចវាចាក់ទឹកចឹងបងប្អូនដល់គ្នាហើយដល់ឡើងបានណាឥឡូវមកញ៉ាំបាយទៀតហើយដល់មកញ៉ាំបាយទៀតហើយបន្ទាប់ពីភ្លៀងរួចហ្នឹងគឺយើងចុះមកទៀតហើយបងប្អូនចាភ្លៀងរាំងហើយក៏យើងចុះមកលេងទឹកលេងអីឲ្យហើយទៅមុននឹងយើងទៅផ្ទះហ៎បងប្អូនដល់គ្នាហើយនេះគឺខ្ញុំបានចុះលេងទឹកហើយត្រជាក់មែនតើហ្មងបើភ្លៀងអញ្ចឹងលេងឡើងត្រជាក់ឡើងងាហ្មងមេត្រជាក់អញ្ចឹងលេងទឹកអត់បានយូរទេតែបើមេក្តៅលេងទឹកងើបអត់ចង់ងើបទេបងប្អូនអរគ្នានិយាយវាថាលេងសប្បាយពេលមេក្តៅពេលមេត្រជាក់អញ្ចឹងនិយាយវាថាល្ងាហើយឡើងព្រឺគីងគក់ពេញនឹងហ្មងហើយបើថាបានលេងហើយអត់ចង់ងើបទេវាងើបឡើងល្ងាបងប្អូនហើយមើលភ្លៀងនៅភ្លៀងនៅឡើយណាហើយក៏យើងនៅលេងទឹកឲ្យទឹកឡើងថ្លាឆ្វងហ្មងបើថាលេងគ្នាច្រើនវាឆាប់ល្អបើថាលេងគ្នាតិចវាអត់សូវល្អអីហើយនេះគឺខ្ញុំបានងើបមកវិញហើយណាលេងឡើងឆ្អែតបងប្អូនអរគ្នាអើយឥឡូវក៏ងើបឡើងរៀបចង់នឹងទៅផ្ទះវិញអញ្ចឹងណាហើយមើលប៉ាកូនហ្នឹងហើយគឺសើមទាំងអស់គ្នាក៏ផ្លាស់កៅអៅអស់ហើយហ្នឹងហើយក៏រៀបចំទៅផ្ទះវិញហើយបងប្អូនអរគ្នាយើងមកព្រឹកតល្ងាចអញ្ចឹងយើងលេងវល់ល្ងាចក៏រៀបចំឡើងឡានទៅផ្ទះវិញហើយចង្រៃអីថ្ងៃហ្នឹងបងប្អូនគឺទឹកចូលទូរស័ព្ទមើលមុខឡើងស្អុយប៉ែហ្មងហើយទូរស័ព្ទឡើងខូចអេក្រង់បាត់ឥឡូវនេះក៏យកទូរស័ព្ទប៉ាមកថតពីសកម្មភាពទៅវិញណាបងប្អូននិយាយពីថាបងម្នាក់មិនបាច់មើលមុខទេឡើងទុនដៃទុនជើងងុយដេកពេញហ្នឹងហ្មងហើយទស្សនវិជ្ជាថ្ងៃនេះដែរគឺមានតែប៉ុណ្ណឹងឥឡូវមកដល់ផ្ទះហើយគឺញ៉ាំមីដដែលចាអរគុណបងប្អូនអរគ្នាដែលតាមដានវីដេអូនេះបាយបាយ